ហេតុអ្វីបានជាបញ្ហាសាំងឡើងថ្លៃក្នុងរយៈពេលវែងអាចធ្វើឲ្យមានផលប៉ះពាល់ទៅកាន់ការរីកចម្រើនផ្នែកសេដ្ឋកិច្ចឬក៏ធ្វើឲ្យទីផ្សារភាគហ៊ុនអាចនឹងដាំក្បាលចុះឬក៏ទទួលនៅបញ្ហាធ្ងន់ធ្ងរដែលអាចបណ្ដាលឲ្យទៅជាខ្សែធនបានព្រោះថាពេលណាក៏ដោយដែលសាំងឡើងថ្លៃអ្វីដែលកើតឡើងដំបូងគេនោះគឺធ្វើឲ្យថ្លៃដើមនៃការផលិតកើតឡើងដូចគ្នាមិនថាជាការធ្វើដំណើរការ delivery តម្លៃអគ្គិសនីឬហៅថាថ្លៃភ្លើងតែទាំងអស់នេះសុទ្ធសឹងតែជាចំណែកនៃថ្លៃដើមទុនក្នុងការផលិតរួមជាមួយនឹងវត្ថុធាតុដើមហៅថា ingredient ផ្សេងៗទៀតសម្រាប់ការធ្វើអាជីវកម្មឬហៅថា business អ្វីដែលម្ចាស់អាជីវកម្មធ្វើនឹងគឺមានពីរយ៉ាងផ្សេងគ្នានោះគឺម្ចាស់អាជីវកម្មនឹងផ្ដល់សម្ពាធទាំងអស់នេះទៅកាន់អតិថិជនឬហៅថា customer ជាអ្នកទទួលខុសត្រូវតែអតិថិជនទាំងអស់ហ្នឹងគឺជាប្រជាពលរដ្ឋទូទៅនឹងឯងទី2នោះគឺលក់នៅក្នុងតម្លៃដដែលសុខចិត្តទទួលយកចំណេញដែលថយចុះឬក៏តិចតួចជាងមុនការធ្វើអាជីវកម្មភាគច្រើនមែនទែននឹងជ្រើសរើសយកវិធីទី1គឺផ្ដល់ការទទួលខុសត្រូវឬក៏សម្ពាធទៅកាន់ប្រជាពលរដ្ឋហើយនៅពេលដែលម្ចាស់អាជីវកម្មនាំគ្នាធ្វើបែបនេះគ្រប់គ្នាអ្វីដែលកើតឡើងបន្ទាប់នោះគឺរបស់ប្រើប្រាស់នឹងហក់ឡើងខ្លាំងមួយរំពេចរដ្ឋាភិបាលក៏ឃើញថាប្រទេសចាប់ផ្ដើមមានអតិផរណាហើយដូច្នេះអ្វីដែលរដ្ឋាភិបាលនឹងធ្វើបន្ទាប់ពីនឹងនោះគឺការបន្ថែមអត្រាការប្រាក់ដើម្បីជាចំណែកជួយគ្រប់គ្រងកុំឲ្យអតិផរណាហក់ឡើងខ្ពស់ពេករឿងដែលកើតឡើងបន្ទាប់ពីរដ្ឋាភិបាលនឹងបន្ថែមអត្រាការប្រាក់នោះនឹងធ្វើឲ្យកម្លាំងនៃការទិញរបស់របរចាប់ផ្ដើមថយចុះមិនថាជាការទិញឬក៏ទៅបង់រំលោះផ្ទះបង់រំលោះដីឬក៏អចលនទ្រព្យផ្សេងឬសូម្បីតែរបស់ប្រើប្រាស់ផ្សេងនៅពេលដែលកម្លាំងនៃការទិញរបស់ប្រជាពលរដ្ឋថយចុះអ្នកដែលចូលមកវិនិយោគក៏ចាប់ផ្ដើមមើលឃើញថាសេដ្ឋកិច្ចនៅក្នុងប្រទេសចាប់ផ្ដើមមានបញ្ហាហើយមែនធ្វើឲ្យពួកគេក៏ចាប់ផ្ដើមទាញយកប្រាក់ដែលខ្លួនបានដាក់វិនិយោគនឹងឡើងត្រឡប់មកវិញព្រោះថាការដែលគ្រប់គ្នាចូលមកវិនិយោគអ្វីដែលពួកគេរំពឹងនោះគឺការដែលទទួលបានផលចំណេញបើសិនជាគេមកហើយឃើញថាការចំណេញនឹងថយចុះគេក៏នឹងវិលត្រឡប់ទៅរកអ្វីដែលអាចចំណេញបានច្រើនជាងអញ្ចឹងមានន័យថានៅពេលដែលរដ្ឋាភិបាលបន្ថែមអត្រាការប្រាក់នឹងធ្វើឲ្យទីផ្សារមូលបត្របំណុលមើលទៅគួរឲ្យចាប់អារម្មណ៍ជាងព្រោះបានអត្រាការប្រាក់ច្រើនពួកគេក៏យកលុយពីត្រង់ចំណុចនេះដើម្បីទៅវិនិយោគនៅផ្នែកនោះវិញត្រឡប់ទៅកាន់របស់របរដែលឡើងថ្លៃវិញប្រជាពលរដ្ឋមានកម្លាំងក្នុងការទិញអវ៉ាន់កាន់តែតិចជាងមុនហើយធ្វើឲ្យកាត់បន្ថយការទិញច្រើនជាងមុនត្រូវអត់នោះមានន័យថាគ្រប់គ្នាចាប់ផ្ដើមពិបាកក្នុងការទិញរបស់របរប្រើប្រាស់ហេតុផលគឺកើតឡើងដោយសារតែប្រាក់ខែអត់បានកើនឡើងទេប៉ុន្តែចំណាយចាប់ផ្ដើមមានការកើនឡើងរបស់របរទំនិញនៅលើទីផ្សារហក់ឡើងខ្ពស់ខ្លាំងខណៈពេលដែលប្រាក់ខែអាចនឹងនៅដដែលឬក៏ឡើងតិចតួចឬក៏ពេលខ្លះត្រូវបានគេទម្លាក់ចេញពីការងារទៀតធ្វើឲ្យប្រជាពលរដ្ឋគ្រប់គ្នាក៏ចាប់ផ្ដើមមានការកាត់បន្ថយការចំណាយច្រើនជាងមុនព្យាយាមសន្សំសំចៃច្រើនជាងមុនពេលណាក៏ដោយដែលប្រជាពលរដ្ឋនាំគ្នាកាត់បន្ថយការចំណាយសន្សំសំចៃអត់សូវហ៊ានទៅក្រៅធ្វើឲ្យការធ្វើអាជីវកម្មមិនថាជាហាងតូបចព្រួយតូចឬក៏ហាងធំឬក៏ផ្សារទំនើបធំនឹងចាប់ផ្ដើមមានចំណូលដែលថយចុះនៅពេលដែលចំណូលថយចុះហើយក៏មានព័ត៌មានចុះផ្សាយនេះនោះថាក្រុមហ៊ុននេះឬក៏អាជីវកម្មនេះចាប់ផ្ដើមមានការចំណូលថយចុះឬក៏មើលទៅអត់សូវល្អទេអ្នកវិនិយោគដែលចូលមកវិនិយោគហ្នឹងចាប់ផ្ដើមមើលឃើញថាការធ្វើអាជីវកម្មនៅកន្លែងហ្នឹងមើលទៅហាក់ដូចជាអត់ដើរទៅមុខទេវាកាន់តែពិបាកឡើងហើយព្រោះថាបើសិនជាតម្លៃសាំងតម្លៃហ្គាសនៅតែហក់ឡើងខ្ពស់ដល់ដែល stable បែបនេះក្នុងរយៈពេលយូរអ្វីដែលនឹងកើតឡើងក្នុងពេលបន្ទាប់នោះគឺទីផ្សារភាគហ៊ុនហើយនឹង business ផ្សេងទៀតនឹងរងផលប៉ះពាល់ធ្ងន់ធ្ងរដែលក្រុមហ៊ុនមួយចំនួនអាចនឹងប្រឈមជាមួយនឹងការខ្សែធនមែនទេទៅទាំងអស់គឺអាស្រ័យទៅលើថាតើសង្គ្រាមហ្នឹងអូសបន្លាយពេលវេលាយូរប៉ុណ្ណាធ្វើឲ្យបញ្ហាកង្វះសាំងឬក៏ការនាំចេញសាំងទៅកាន់ប្រទេសនីមួយៗហ្នឹងវានៅរយៈពេលយូរទៀតប៉ុណ្ណាដែលប៉ះពាល់ទៅជាបញ្ហាស្បៀងអាហារឬក៏ប៉ះពាល់ទៅលើគ្រប់ផ្នែកផ្សេងទាក់ទងជាមួយនឹងការធ្វើអាជីវកម្មតែខ្ញុំក៏បានរៀបរាប់ពីវីដេអូមុនហើយតាក់ទងជាមួយនឹងថាបើសិនជាមានបញ្ហាវិបត្តិសាំងឡើងថ្លៃជាលើកទី3តើយើងនឹងត្រូវធ្វើបែបណាដើម្បីឲ្យខ្លួនឯងអាចត្រៀមខ្លួនក្នុងការទទួលយកនៅបញ្ហាទាំងអស់ហ្នឹងហើយកុំឲ្យខ្លួនឯងទៅជាកើតបញ្ហាតក់ស្លុតឬក៏ហៅថា after shock ហ្នឹងខ្លាំងពេកអ្នកទាំងអស់គ្នាអាចវិលត្រឡប់ទៅមើលវិញបានខ្ញុំនឹងទម្លាក់ link នៅតាមរយៈ comment បញ្ជាក់ផងដែរថាអ្វីដែលខ្ញុំនិយាយហ្នឹងគឺមិនមែនមានបញ្ហាតែសម្ពុះនៅស្រុកខ្មែរយើងទេគឺវាជារូបភាពរួមទាំងគ្រប់ប្រទេសណាក៏ជួបបញ្ហាដូចគ្នាវាអាស្រ័យទៅលើថាតើយើងអាចមានវិធានការអីដើម្បីទប់ស្កាត់នៅកន្លែងហ្នឹងការពារខ្លួនឯងកុំឲ្យនៅពេលដែលជួបបញ្ហាទាំងអស់ហ្នឹងតើយើងអាចដោះស្រាយជាមួយនឹងបញ្ហាហ្នឹងបានដោយរបៀបណាដូច្នេះណែនាំអ្នកទាំងអស់គ្នាសៀវភៅនេះគឺពិតជាចំណែកដែលអាចជួយដល់អ្នកទាំងអស់គ្នាក្នុងការផ្លាស់ប្ដូរផ្នត់គំនិតអវិជ្ជមានចំពោះខ្លួនឯងហើយក៏គិតអីថ្មីនឹងហ៊ានធ្វើអ្វីដែលថ្មីដែលអាចជួយឲ្យខ្លួនឯងអភិវឌ្ឍរីកចម្រើនទៅមុខនៅក្នុងរដូវកាលដែលគ្រប់យ៉ាងមានការផ្លាស់ប្ដូរច្រើនទាំងមានបញ្ហាសង្គ្រាមនៅលើពិភពលោករួមជាមួយនឹងបញ្ហាដែល AI នឹងចាប់ផ្ដើមចូលមកធ្វើការជំនួសមនុស្សកាន់តែច្រើនកាលណាចំណេះដឹងរបស់យើងនៅដដែលអត់មានការរីកចម្រើនអត់មានការអាប់ដេតទៅមុខទៀតទេស្រួលមិនស្រួល5ឆ្នាំឬ10ឆ្នាំទៅមុខអ្វីដែលយើងកំពុងតែធ្វើ AI អាចធ្វើជំនួសយើងហើយក៏ថាបានដែរនោះមានន័យថាឱកាសដែលយើងនឹងត្រូវអត់មានការងារធ្វើវានឹងកើនឡើងខ្លាំងជាងនេះទៅទៀតចាប់អារម្មណ៍ចង់បានសៀវភៅកុំភ្លេចតាក់ទងតាម Telegram ខាងលើនេះណារួចរាន់ឡើងណាចំនួនមានកំណត់